ជំរាបសួរបងប្អូនបាទថ្ងៃនេះដែរខ្ញុំបាទមានប្រធានបទតូចមួយនិយាយពីចំពោះមនុស្សមួយចំនួនបាទមនុស្សមួយចំនួនជួនកាលពេលខ្លះគាត់សាក់លបងមើងងាយយើងឬមួយក៏គាត់សាក់លបងនិយាយមុនដំបូងគាត់មើងងាយយើងដោយសម្ដីទេដោយសម្ដីជួនកាលគាត់និយាយមើងងាយយើងក្នុងគឺថានិយាយលេងជាមួយយើងហ្នឹងក្នុងចេតនាមើងងាយគឺនិយាយពីចំណុចតូចតាចមួយដល់ពេលដែលយើងអត់ចាប់អារម្មណ៍ទេឬមួយក៏យើងមិនមាត់មិនថាឲ្យគាត់ទេគាត់ចាប់ផ្ដើមហ៊ានប្រើកាយវិការមកលើយើងដោយក្នុងចេតនាដែលមិនគោរពយើងឬមួយក៏ស្ទាបស្ទង់យើងថាតើមនុស្សយើងហ្នឹងអាចមើងងាយបានអត់ពេលដែលយើងមិនតបតជាមួយគាត់ទាំងពាក្យសម្ដីរបស់គាត់ដែលនិយាយមកលើយើងលេងសើចប៉ុន្តែបង្កប់នៅអត្ថន័យមើងងាយយើងទាំងពាក្យសម្ដីគាត់ក្តីទាំងទង្វើគាត់ក្តីនៅពេលបន្តិចម្ដងបន្តិចម្ដងនៅពេលដែលយើងមិននិយាយមិនស្ថាគឺគាត់ចាប់ដើមបានដៃបានចិត្តខ្លាំងដៃបន្តិចម្ដងបន្តិចម្ដងចាប់ដើមមើងងាយយើងដោយពាក្យសម្ដីកាន់តែខ្លាំងទៅខ្លាំងទៅខ្លាំងទៅរីឯទង្វើក៏ចាប់ដើមមើងងាយយើងពីបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងដែរដោយគិតថាយើងនឹងមិនហ៊ានជាមួយគាត់មិនមានអ្វីតបតជាមួយគាត់បាទអញ្ចឹងគាត់ចាប់ផ្ដើមប្រើពាក្យសម្ដីមើងងាយយើងបន្តិចម្ដងបន្តិចម្ដងជួនកាលគាត់ប្រើពាក្យសម្ដីហ្នឹងគាត់បង្កើតពាក្យសម្ដីដោយអង្គហេតុផ្សេងផ្សេងក្នុងចេតនាមើងងាយយើងឬមួយក៏គាត់និយាយដោយបង្កាច់ខូចយើងអញ្ចឹងណាបាទនិយាយនេះគឺមិនមែននិយាយល្អអំពីយើងទេគឺនិយាយមើងងាយយើងបាទនិយាយមើងងាយយើងគិតថាយើងហ្នឹងមិនដឹងថាគាត់កំពុងតែនិយាយមើងងាយយើងឬមួយក៏និយាយដូចថាកាយវិការរបស់គាត់ហ្នឹងទង្វើរបស់គាត់នេះគឺនិយាយមើងងាយយើងទេយើងអត់ចាប់អារម្មណ៍តែការពិតទេយើងដែលទទួលរងពាក្យសម្ដីរបស់គាត់ហ្នឹងយើងដឹងថាគាត់កំពុងតែចាប់ដើមមើងងាយយើងដោយពាក្យសម្ដីបន្តិចម្ដងបន្តិចម្ដងមនុស្សខ្លះគឺអញ្ចឹងមែននៅពេលដែលយើងមិននិយាយមិនមាត់មិនថាគឺចាប់ដើមកាន់តែបានដៃមើងងាយយើងបន្តិចម្ដងបន្តិចម្ដងដោយពាក្យសម្ដីក្តីដោយកាយវិការក្តីចង់ប្រាប់ទៅវិញថា